សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ TML សម្រាប់រឿងសូមស្វាគមន៍មកកាន់ការសម្រាយរឿងការកោះហៅលំដាប់ថ្នាក់ F3 ដែលសាច់រឿងជាប្រភេទរឿងបែបវិប្រហារសត្វចម្លែកការកោះហៅសត្វបិសាចនិងប្រព័ន្ធ Game System ចូលមកកាន់សាច់រឿងកាលពី20ឆ្នាំមុនមានសត្វបិសាចដ៏អាត់កំបាំងបានលេចឡើងពួកវាទាំងនោះបាននាំមកនូវការបំផ្លិចបំផ្លាញនិងការកាប់សម្លាប់គ្រប់ទីកន្លែងអាវុធដែលមនុស្សលោកបានប្រើរួមមានកាំភ្លើងរថក្រោះយន្តហោះចម្បាំងនិងនាវាចម្បាំងមិនអាចប្រឆាំងនឹងពួកបិសាចបាននោះទេវាសនារបស់មនុស្សលោកក៏ឈានមកដល់ការកាប់សម្លាប់គ្រប់ទិសទីចំពេលគ្រោះថ្នាក់មនុស្សក៏បានដាស់ឡើងនូវសមត្ថភាពពិសេសប៉ុន្តែមានតែអ្នកដែលអាចដាស់ឡើងនូវសមត្ថភាពពិសេសតិចតួចប៉ុណ្ណោះដែលមានទេពកោសល្យលំដាប់ថ្នាក់ A និងលំដាប់ថ្នាក់ A ប៉ុន្តែនៅក្នុងប្រទេសនីមួយៗមានអ្នកដាស់ឡើងសមត្ថភាពពិសេសដែលមានលំដាប់ថ្នាក់ A តែបន្តិចបន្តួចហើយភាគច្រើនសុទ្ធតែជាអ្នកដាស់ឡើងនូវសមត្ថភាពដែលមានកម្រិតថ្នាក់ទាបដ៏ច្រើនសន្ធឹកសន្ធាប់ដែលលំដាប់ថ្នាក់ទាំងនោះត្រូវបានបែងចែកជា7កម្រិតរួមមានថ្នាក់ D ថ្នាក់ C ថ្នាក់ B ថ្នាក់ A ថ្នាក់ F1 ថ្នាក់ F2 និងថ្នាក់ F3 មូលហេតុដែលខ្ញុំបានហៅចំណិតថ្នាក់ទាំងនោះថា S1 S2 និង S3 គឺដោយសារតែវាងាយស្រួលនៅក្នុងការហៅដោយសារតែហេតុផលទាំងនេះទើបមនុស្សដែលមានទេពកោសល្យភាគច្រើនត្រូវបានគេគោរពនិងកោតសរសើរចំណែកឯអ្នកដែលមានទេពកោសល្យទន់ខ្សោយត្រូវបានគេមើលងាយនិងមិនឲ្យតម្លៃសាច់រឿងកាត់ចូលមកកាន់តួឯកប្រុសឈ្មោះស៊ិនស៊ីកំពុងតែធ្វើការដាស់ឡើងនៅកម្រិតធម៌ពលពិសេសដោយសារតែសាច់រឿងលើកដំកើងតួឯកប្រុសហេតុនេះទើបតួឯកប្រុសទទួលបាននៅកម្រិតធម៌ពលពិសេសកម្រិត F3 ដែលជាកម្រិតដែលមិនមានអ្នកណានឹងមាននៅក្នុងពិភពលោកហើយ skill ដែលគាត់ទទួលបានពីការដាស់ឡើងនៅធម៌ពលនោះគឺជា skill នៃការកោះហៅសត្វបិសាចដែលបានស្លាប់ដែលជាហេតុធ្វើឲ្យតួឯកប្រុសរបស់យើងមានការភ្ញាក់ផ្អើលទីក្រុងធៀនហ្វានរបស់ប្រទេសចិន Fire Academy ដោយបានបង្ហាញឡើងនៅតួអង្គរបស់យើងឈ្មោះ Zifan កំពុងអង្គុយសម្លឹងមើលទៅក្រៅបង្អួចហើយបានលឺមិត្តរួមថ្នាក់របស់គេបាននិយាយបរិមម្នាក់នោះបានអុជធូបបន់ព្រះសូមឲ្យព្រះជាម្ចាស់ឲ្យខ្ញុំដាស់ឡើងនៅសមត្ថភាពនិងទេពកោសល្យលំដាប់ថ្នាក់ A rank ពេលនោះមិត្តភ័ក្តិរបស់គេម្នាក់ទៀតក៏បាននិយាយថាតើឯងមិនលោភលន់ពេកទេឯងមិនដឹងទេថាមានមនុស្សប្រហែល 1000 នាក់ប៉ុណ្ណោះដែលមានទេពកោសល្យលំដាប់ថ្នាក់ A rank ចំណែកអ្នកខ្លះទៀតក៏បាននិយាយថាគេមិនដឹងថាគេអាចនឹងដាស់ឡើងនៅសមត្ថភាពអ្វីនោះទេគេពិតជាមានការព្រួយបារម្ភខ្លាំងណាស់ហើយបរិមម្នាក់នៅក្បែរនោះគេបានឮថាមានសិស្សច្បងស្រីម្នាក់ដែលបានដាស់ឡើងនៅសមត្ថភាពលំដាប់ថ្នាក់ A rank ហើយនាងក៏មានឱកាសបានចូលទៅសិក្សានៅឯសាកលវិទ្យាល័យក្បាច់គុនឈីងឥឡូវនេះនាងទទួលបានតំណែងអ្នកប្រមាញ់បិសាចលំដាប់ថ្នាក់លេខ1នៅក្នុងដែនដីបិសាចចំណែកឯបុរសម្នាក់នោះក៏បាននិយាយថាគេក៏ចង់ក្លាយជាវីរៈជននៅក្នុងទឹកដីបិសាចដែរវីរៈជននឹងទទួលបានប្រាក់បៀវត្សប្រចាំឆ្នាំរាប់សិបលាននិងទទួលបានសិទ្ធិគ្រប់ប្រភេទហើយបុរសម្នាក់ដែលបានអុជធូបបន់ព្រះនៅមុននោះគេបានស្រែកនិយាយថាគេពិតជាច្រណែននឹងប្រាក់បៀវត្សប្រចាំឆ្នាំដ៏ច្រើនសន្ធឹកសន្ធាប់របស់នាងការការពារប្រទេសគឺជាគោលដៅរបស់យើងឯមិត្តរបស់គេម្នាក់ទៀតបានប្រាប់គេថាបានហើយបំភ្លេចវាចោលទៅចោះបើទោះបីជាគេស្អប់ការទទួលស្គាល់នៃការពិតប៉ុន្តែពួកគេគ្រាន់តែជាមនុស្សធម្មតាប៉ុណ្ណោះវាជារឿងល្អប្រសិនបើពួកយើងមិនខ្លាចទៅជាបន្ទុករបស់ពួកគេបន្ថែមទៀតនោះរីឯតួឯកប្រុសរបស់យើងស៊ីហ្វាន់គេកំពុងតែគិតមរតកដែលឪពុកម្ដាយរបស់ខ្ញុំបានបន្សល់ទុកប្រសិនបើខ្ញុំលក់វាខ្ញុំពិតជាអាចទិញបានត្រឹមតែផ្ទះមួយប៉ុណ្ណោះវាគឺគ្រប់គ្រាន់ហើយសម្រាប់ខ្ញុំវាហាក់ដូចជានេះជាផ្លូវចុងក្រោយតែមួយគត់យប់នេះខ្ញុំត្រូវតែចូលទៅក្នុងទឹកដីបិសាចគេក៏បានបង្ហាញឲ្យយើងឃើញពីអតីតកាលរបស់ស៊ីហ្វាន់ខ្ញុំត្រូវបានគេហៅថាស៊ីហ្វាន់កាលពី10ឆ្នាំមុននៅលើផែនដីនេះវាគឺជាកន្លែងដ៏ស្រស់ស្អាតឈ្មោះមួយនេះត្រូវបានផ្ដល់ដោយឪពុកម្ដាយចិញ្ចឹមរបស់ខ្ញុំហើយពួកគាត់បានចាត់ទុកខ្ញុំដូចជាកូនប្រុសបង្កើតរបស់គាត់ប្រសិនបើគ្មានពួកគាត់ទាំងពីរខ្ញុំមិនអាចរស់នៅលើផែនដីនេះបានឡើយឪពុករបស់ស៊ីហ្វានបាននិយាយញ៉ាំឲ្យច្រើនទៅចាប់ពីថ្ងៃនេះតទៅពួកយើងទាំងអស់គ្នាគឺជាគ្រួសាររបស់ឯងហើយពេលនោះហូរីគេក៏បាននិយាយគេពិតជារីករាយណាស់ឥឡូវនេះគេមានបងប្រុសម្នាក់នឹងគេដែរហើយកាលពី20ឆ្នាំមុនមានវ៉មហូលជាច្រើនបានលេចឡើងនៅលើផ្ទៃមេឃហើយពពួកបិសាចដែលអាចកំបាំងបានលេចឡើងនៅលើផែនដីពួកបិសាចបានបំផ្លិចបំផ្លាញនិងកាប់សម្លាប់គ្រប់ទីកន្លែងទិដ្ឋភាពដ៏សោកសៅបានលេចឡើងនៅចំពោះមុខស៊ីហ្វានពេលនោះស៊ីហ្វានបានក្រឡេកទៅមើលទិដ្ឋភាពដែលបិសាចកំពុងតែហែកសាកសពម្ដាយរបស់ខ្លួនពេលនោះឪពុករបស់ស៊ីហ្វានបានស្រែកឲ្យស៊ីហ្វានប្រញាប់រត់កុំឲ្យឈរនៅទីនោះហើយថែមទាំងឲ្យគេមើលថែប្អូនស្រីរបស់គេឲ្យបានល្អឪពុកគេបានស្រែកឆាប់រត់ទៅស៊ីហ្វានបានក្រឡេកទៅមើលឪពុកទាំងទឹកភ្នែកហូរីក៏បានស្រែករកឪពុកពេលនោះស៊ីហ្វានបានក្រឡេកមើលឃើញបិសាចកំពុងតែដើរសំដៅមករកពួកគេទាំងពីរនាក់បងប្អូនហើយពេលនោះ
បិសាចបានលើកជើងជន់កំទេចសាកសពឪពុករបស់ខ្លួននៅចំពោះមុខមនុស្សជាច្រើនត្រូវបានស្លាប់នៅក្នុងគ្រោះមហន្តរាយចំណែកឪពុកម្ដាយចិញ្ចឹមរបស់ខ្ញុំក៏បានស្លាប់នៅក្នុងសោកនាដកម្មនៅចំពោះមុខខ្ញុំហើយមនុស្សចាប់ផ្ដើមប្រយុទ្ធប្រឆាំងជាមួយនឹងពពួកបិសាចក៏បានរុញច្រានពពួកបិសាចចូលទៅក្នុងទឹកដីបិសាចតាមរយៈ wormhole ទាំងនោះហើយមនុស្សក៏បានរកឃើញថាផែនដីគឺជាកន្លែងមួយដែលមនុស្សអាចដាស់ឡើងនូវសមត្ថភាពពិសេសដ៏ខ្លាំងក្លាមួយប្រភេទជាហេតុធ្វើឲ្យប្រទេសទាំងអស់ធ្វើការប្រយុទ្ធប្រឆាំងជាមួយនឹងពពួកបិសាចដោយបាននៅរង្វាន់ជាច្រើនហើយក៏មានការបង្កើតឡើងនូវអង្គការអន្តរជាតិនិងសហគមន៍ប្រមាញ់បិសាចនៅក្នុងដែនដីបិសាចហើយអង្គការនិងសហគមន៍ទាំងនោះបានបែងចែកចំណាត់ថ្នាក់ចេញជា5កម្រិតនៅក្នុងដែនដីបិសាចដែលក្នុងនោះរួមមានកម្រិតថ្នាក់ទី1ស្មើនឹងកម្រិត D កម្រិតថ្នាក់ទី2ស្មើនឹងកម្រិត C កម្រិតថ្នាក់ទី3ស្មើនឹងកម្រិត B ឯកម្រិតថ្នាក់ទី4ស្មើនឹងកម្រិត A ចំណែកឯកម្រិតថ្នាក់ទី5គឺស្មើនឹងកម្រិតថ្នាក់ F1 នៅពេលដែលប្រឈមមុខជាមួយនឹងសត្វបិសាចចម្លែកនៅក្នុងដែនដីបិសាចសត្វបិសាចចម្លែកកម្រិតខ្ពស់តម្រូវឲ្យមានអ្នកប្រមាញ់5នាក់ទើបអាចសម្លាប់វាបានហើយទេពកោសល្យដែលបានដាស់ឡើងនៅធម្មពលកម្រិតថ្នាក់ F rank 2គឺជាធម្មពលកម្រិតខ្ពស់ហើយវាងាយស្រួលនៅក្នុងការសម្លាប់សត្វបិសាចចម្លែកមានតែអ្នកដាស់ឡើងនៅធម្មពលទេពកោសល្យកម្រិតខ្ពស់តែប៉ុណ្ណោះទើបអាចឆ្លងកាត់ការប្រឡងចម្រាញ់អ្នកប្រមាញ់លេខ1តួឯកប្រុសរបស់យើងស៊ិនស៊ីនបានគិតខ្ញុំនៅសល់ពេលមិនច្រើនទេខ្ញុំត្រូវតែប្រញាប់ត្រឡប់ទៅផ្ទះយប់នេះខ្ញុំត្រូវតែដាស់ឡើងនៅធម្មពលកម្រិត A rank ឲ្យតតែបានទើបខ្ញុំអាចប្រឡងជាប់បងស្រីបងបានត្រឡប់មកដល់ផ្ទះវិញហើយយប់នេះតើឯងទៅញ៉ាំអីខាងក្រៅមែនទេហូរីបាននិយាយថ្ងៃនេះជាថ្ងៃកំណើតរបស់បងគម្រប់អាយុ18ឆ្នាំហើយជាថ្ងៃដែលបងត្រូវចូលទៅក្នុងទឹកដីបិសាចដើម្បីធ្វើការដាស់នៅធម្មពលទេពកោសល្យរបស់បងខ្ញុំបានធ្វើវាសម្រាប់បងនៅថ្ងៃនេះប៉ុន្តែមិននឹកស្មានថាវាទៅជាបែបនេះស៊ិនស៊ីនបាននិយាយទៅកាន់ប្អូនស្រីរបស់គេវិញវាពិតជាលំបាកពេកហើយសម្រាប់ឯងក្រែងបងបាននិយាយរួចហើយមែនទេថាទុកឲ្យបងជាអ្នកធ្វើម្ហូបខ្លួនឯងមិនបាច់លំបាកទេរាងកាយរបស់ឯងទន់ខ្សោយឯងមិនចាំបាច់រៀបចំអាហារពេលល្ងាចសម្រាប់បងរាល់ថ្ងៃនោះទេបានហើយមិនអីទេបន្ទាប់ពីយើងបកស្បែកខាងលើវាចេញទៅវាអាចញ៉ាំបានហើយហូរីនាងបានស្រែកទៅឲ្យបងប្រុសរបស់នាងថាប្រសិនបើបងធ្វើបែបនោះវាពិតជាមិនមានរសជាតិឆ្ងាញ់នោះទេបងត្រូវតែទុកវាឲ្យខ្ញុំខ្លះផងស៊ុនស៊ីនក៏បានស្រែកទៅប្អូនវិញថាក្រែឯងធ្វើវាសម្រាប់ថ្ងៃខួបកំណើតរបស់បងមែនទេបន្ទាប់ពីញ៉ាំអាហាររួចហូរីនាងបានប្រាប់បងប្រុសរបស់នាងថានាងនឹងត្រូវទៅផ្ទះមិត្តភ័ក្តិរបស់នាងហើយនាងបានផ្ដាំបងប្រុសរបស់នាងថានៅពេលដែលចូលទៅក្នុងទឹកដីបិសាចបងត្រូវតែថែរក្សាសុវត្ថិភាពផងពេលនោះស៊ិនស៊ីនក៏បានស្រែកប្រាប់ប្អូនស្រីរបស់គាត់ថាឯងត្រូវតែត្រឡប់មកផ្ទះវិញនៅម៉ោង8យប់កុំឲ្យបងមានការព្រួយបារម្ភពេលនោះស៊ិនស៊ីនគេបានគិតគេសល់ពេលត្រឹមតែ10នាទីប៉ុណ្ណោះគេនឹងត្រូវទៅធ្វើតេស្តនៅសមត្ថភាពពិសេសពេលនោះអ្វីដែលគេគិតច្រើនជាងគេបំផុតនោះគឺអំពីប្អូនស្រីរបស់គេហើយនៅពេលដែលស៊ិនស៊ីនបានទៅដល់កន្លែងធ្វើតេស្តគេបានជួបជាមួយនឹង Very ទូចមួយហើយ Very ដ៏ទូចនោះក៏បានស្វាគមន៍មកកាន់ស៊ិនស៊ីននាងបានណែនាំខ្លួននាងគឺជាអ្នកធ្វើតេស្តនៅទេពកោសល្យរបស់បេក្ខជនដែលបានចូលមកកាន់ទឹកដីបិសាចស៊ិនស៊ីនពិតជាមានការភ្ញាក់ផ្អើលហើយក៏ពិតជាមានការងឿងឆ្ងល់ហើយ Very នោះគេបាននិយាយដើម្បីជាការធ្វើតេស្តគឺត្រូវតែបង្ហាញនៅអត្តសញ្ញាណជាមុនស៊ិនស៊ីនគេបានគិតគេធ្លាប់បានឮថានៅក្នុងទឹកដីបិសាចគឺពិតជាមានគ្រោះថ្នាក់ជាច្រើនដើម្បីការពារខ្លួនគេត្រូវតែបង្កើតអត្តសញ្ញាណនិងលាក់បាំងខ្លួននៅពេលដែលគេបានរៀបចំផ្លាស់ប្ដូរសម្លៀកបំពាក់និងរៀបចំខ្លួនរួចរាល់ពេលនោះ Very the Cute នោះក៏បានយកត្បូងនៅក្នុងការធ្វើតេស្តទេពកោសល្យមកឲ្យស៊ិនស៊ីនដាក់ដៃនៅពីលើនៅក្នុងការធ្វើតេស្តនៅធម្មពលពិសេសពេលនោះស៊ិនស៊ីនបានចាប់ផ្ដើមគិតថាគេចង់ឲ្យខ្លួនរបស់គេទទួលបាននៅធម្មពលកម្រិត A rank ពេលនោះត្បូងធម្មពលចាប់ផ្ដើមចេញពន្លឺប៉ុន្តែវាត្រូវបានរលត់ពន្លឺទៅវិញដោយរងចាំមួយសន្ទុះស៊ិនស៊ីនក៏ចាប់ផ្ដើមមានការងឿងឆ្ងល់ថាហេតុអ្វីបានជាវារលត់ពន្លឺទៅវិញបែបនេះតើវាមានហេតុការណ៍អ្វីផ្សេងមែនទេ Very the Cute នោះនាងក៏មានការងឿងឆ្ងល់ផងដែរហើយក៏បានសម្លឹងមើលទៅត្បូងធម្មពលហេតុអ្វីក៏វាមិនបង្ហាញនៅអ្វីសោះអញ្ចឹងពេលនោះអ្នកទាំងអស់គ្នាមើលតែមុខស៊ុនស៊ីនរបស់យើងទៅដឹងហើយមិនដឹងថាគេភ័យប៉ុណ្ណានោះទេហើយគេក៏បានសួរទៅ Very នោះថាហេតុអ្វីបានជាវាមិនផ្ដល់នៅព័ត៌មានឲ្យខ្ញុំពេលនោះ Very ក៏មានភាពភ្ញាក់ផ្អើលហើយនាងបានប្រាប់ទៅស៊ុនស៊ីនថាគេបានដាស់ឡើងនៅកម្រិតធម្មពលពិសេសកម្រិតថ្នាក់ F rank 3ហើយទទួលបាននៅជំនាញនៅក្នុងការកោះហៅនៅសត្វបិសាចដែលត្រូវបានគេសម្លាប់ពេលនោះស៊ុនស៊ីនក៏មានការភ្ញាក់ផ្អើលរីឯ Very នោះក៏មានការភ្ញាក់ផ្អើលផងដែរហើយនាងបាននិយាយថានេះគឺជាទេពកោសល្យលំដាប់ថ្នាក់ F rank 3
គឺជាទេពកោសល្យដែលស្ថិតនៅក្នុងរឿងព្រេងនិទានគ្មាននរណាម្នាក់ដែលធ្លាប់ដាស់ឡើងនៅសមត្ថភាពលំដាប់ថ្នាក់នេះនោះទេគេគឺពិតជាបរិសុទ្ធដែលមានសំណាងពិតមែនពេលនោះសិនស៊ីនគេក៏បានគិតថាមនុស្សម្នាក់អាចដាស់ឡើងនៅសមត្ថភាពលំដាប់ថ្នាក់ F rank មួយគេអាចទទួលបាននៅការអញ្ជើញចូលទៅសិក្សានៅឯសាកលវិទ្យាល័យឬក៏មហាវិទ្យាល័យដែលល្បីល្បាញហើយអនាគតរបស់ពួកគេគឺពិតជាភ្លឺស្វាងរីឯខ្ញុំបានដាស់ឡើងនៅសមត្ថភាពលំដាប់ថ្នាក់ S rank 3វាគឺពិតជាមិនអាចគិតបាននោះទេថាវានឹងទៅជាបែបណាពេលនោះ Very ក៏បានបង្ហាញនៅជំនាញនៃការកោះហៅរបស់គេហើយនឹងព័ត៌មានលម្អិតនៃធម៌ពលរបស់គេពេលនោះផ្ទាំង system បានបង្ហាញនៅចំពោះមុខស៊ុនស៊ីនថ្នាក់ F3 ជំនាញផ្នែក Summoner Experience 0ភាពរឹងមាំ10 cooldown 60វិនាទីនៅពេលដែលបានសម្លាប់សត្វចម្លែកគេអាចធ្វើការកោះហៅសត្វបិសាចដែលគេបានសម្លាប់ហើយរយៈពេលនៃការកោះហៅគឺមិនកំណត់ហើយមានកម្រិតខ្ពស់ជាងគេដល់ទៅ5កម្រិតចំណែកឯ skill level 1អាចកោះហៅបានដល់ទៅ10សត្វចម្លែកហើយ skill level 2អាចកោះហៅបានដល់ទៅ30សត្វចម្លែកពេលនោះសិនស៊ីនគេពិតជាមានការភ្ញាក់ផ្អើលហើយគេគិតថា skill របស់គេពិតជាអស្ចារ្យបន្ទាប់ពីសម្លាប់វិសាចសត្វចម្លែកវាអាចធ្វើការកោះហៅហើយគេបានស្រមោលស្រមៃអំពីការបង្កើតកងទ័ពសត្វចម្លែកនៅក្នុងការធ្វើសង្គ្រាមជាមួយនឹងពពួកបិសាចសត្វចម្លែកពេលនោះមានផ្ទាំងមួយទៀតបានបង្ហាញនៅចំពោះមុខសិនស៊ីនគេបានដាក់ឈ្មោះរបស់គេនៅក្នុងដែនដីបិសាចនោះឈ្មោះថារក្សាហើយបានបង្ហាញពីធម៌ពល Stamina របស់គេមាន100ភាពរឹងមាំ110ការវាយប្រហារពី1ទៅ10ភាពរហ័សរហួនមាន10នេះគឺជាសមត្ថភាពជំនាញដែលបានចាប់ផ្ដើមដំបូង Skill Summoner level 1ពេលនោះស៊ុនស៊ីនក៏បានចោទសួរខ្លួនឯងថាតើនេះដោយសារតែគេធ្លាប់ឆ្លងកាត់ការស្លាប់រស់ទើបគេអាចដាស់ឡើងនៅសមត្ថភាពពិសេសបែបនេះមែនទេពេលនេះភារកិច្ចរបស់ Very ត្រូវបានបញ្ចប់ហើយក៏កាត់ចូលមកកាន់នៅក្នុងទឹកដីបិសាចមាននារីដ៏ស្រស់ស្អាតម្នាក់កំពុងតែកោះហៅអ្នកថ្មីដើម្បីឲ្យទៅចូលរួមនៅទីនោះហើយស្ដាប់ការប្រកាសនិងការណែនាំនៅក្នុងដែនដីបិសាចនៅទីនោះមានមនុស្សជាច្រើនទាំងអ្នកថ្មីនិងអ្នកចាស់ពេលនោះបរិសម្នាក់ក៏បានស្រែកឡើងថាត្រូវតែផ្ដល់ព័ត៌មានអំពីខ្លួនរបស់អ្នកទាំងអស់គ្នាមកកាន់ពួកយើងហើយបរិសម្នាក់ក៏បានស្រែកឡើងថាគេគឺជាអ្នកដែលដាស់ឡើងនៅធម្មពលកម្រិតថ្នាក់ A rank ហើយបរិសម្នាក់ទៀតក៏គេបានស្រែកដូចគ្នាដែរគេបានដាស់ឡើងនៅកម្រិតធម្មពលថ្នាក់ B rank ហើយក៏មានអ្នកខ្លះកំពុងតែស្រែកយំអំពីចំណាត់ថ្នាក់របស់ខ្លួនដែលមានទាបហើយក៏មានការច្រណែននឹងអ្នកដទៃនៅពេលនោះបរិសអ្នកណែនាំបាននិយាយប្រាប់អ្នកទាំងអស់គ្នាថានៅក្នុងទឹកដីបិសាចអ្នកទាំងអស់គ្នាត្រូវថែរក្សាជីវិតអ្នកទាំងអស់គ្នាឲ្យបានល្អហើយអ្នកទាំងអស់គ្នាត្រូវចាំថានៅពេលដែលអ្នកទាំងអស់គ្នាបាត់បង់អាយុជីវិតនៅទីនេះអ្នកទាំងអស់គ្នាមិនអាចកើតឡើងវិញបាននោះទេហើយអ្នកទាំងអស់គ្នាគួរតែប្រុងប្រយ័ត្នចំពោះសត្វបិសាចដែលកាចសាហាវអ្វីដែលគួរឲ្យខ្លាចជាងនេះទៅទៀតនោះគឺជាមនុស្សអ្នកទាំងអស់គ្នាមិនត្រូវទុកចិត្តអ្នកណាម្នាក់ឡើយនៅទឹកដីបិសាចមួយនេះអ្នកទាំងអស់គ្នាត្រូវចាំឲ្យបានច្បាស់អ្នកទាំងអស់គ្នាអាចមកយកអាវុធនៅទីនេះសម្រាប់ប្រើប្រាស់បានពេលនោះជាវេនរបស់ស៊ុនស៊ីនគេបានដើរទៅហើយប្រាប់អ្នកដែលគ្រប់គ្រងនៅទីនោះថាគេមានចំណាត់ថ្នាក់ D rank ពេលនោះអ្នកដែលនៅទីនោះនាំគ្នាសើចចំអកទៅលើស៊ុនស៊ីនថាគេគឺជាមនុស្សដែលមានចំណាត់ថ្នាក់ទាបមានទេពកោសល្យទុនខ្សោយពេលនោះស៊ុនស៊ីនមិនបានខ្វល់ពីអ្វីដែលពួកអ្នកទាំងអស់នោះបាននិយាយទេគេបានដើរទៅជ្រើសរើសអាវុធដែលជាព្រួញដែលគេបានជ្រើសរើសបន្ទាប់មកគេបានធ្វើការវឹកហាត់នៅក្នុងការបាញ់ព្រួញដែលជាមេរៀននៅក្នុងការបរបាញ់ដោយសារតែគេមិនធ្លាប់មានប្រវត្តិនៅក្នុងការវឹកហាត់ហេតុនេះរាងកាយរបស់គេមិនទាន់សមប្រកបគេបានធ្វើការវឹកហាត់អស់រយៈពេលជាច្រើនម៉ោងអស់គ្រាប់ព្រួញជាច្រើនទើបធ្វើឲ្យសមត្ថភាពនៃការបរបាញ់របស់គេបានកើនឡើងទៅដល់កម្រិត level 4ដែលជាហេតុដែលអាចធ្វើឲ្យគេមានទំនុកចិត្តនៅក្នុងការចេញទៅបរបាញ់នៅទីធ្លាខាងក្រៅដោយការបរបាញ់សត្វបិសាចនៅជាន់ទី1គេអាចនឹងជួបប្រទះជាមួយនឹងសត្វបិសាចដែលមានដូចជាទុនសាយកំហឹងវាមានល្បឿនលឿនហើយនឹងមានការការពារទុនខ្សោយសត្វបិសាចអណ្ដើកឡាវ៉ាវាមានការការពារខ្ពស់ហើយមានល្បឿនយឺតនិងជាសត្វបិសាចដែលមានកម្រិតខ្ពស់ដូចជាចចកស្រមោលវាជាមេនៃសត្វបិសាចនៅជាន់ទី1ហើយការវាយប្រហាររបស់វាគឺពិតជាខ្លាំងក្លាវាអាចវាយ5ដងចំកន្លែងតែមួយដែលអាចបង្កឲ្យមានរបួសធ្ងន់និងការហូរឈាមឥតឈប់ឈរកំឡុងពេលនោះស៊ុនស៊ីនគេក៏បានក្រឡេកឃើញសត្វអណ្ដើកឡាវ៉ាកំពុងធ្វើការវាយប្រហារក្រុមមួយគេក៏បានធ្វើការអូសទាញបិសាចអណ្ដើកឡាវ៉ាដើម្បីឲ្យវាចូលទៅជិតកន្លែងការពារនៃដែនដីបិសាចហើយវាក៏ត្រូវបានប៉មទាំងនោះធ្វើការឆក់រហូតតតែវាជិតស្លាប់ស៊ុនស៊ីនក៏បានធ្វើការបាញ់សម្លាប់វាតែម្ដងពេលនោះគេបានបាញ់សម្លាប់សត្វអណ្ដើកឡាវ៉ាបានសម្រេច
នៅពេលដែលគេបានធ្វើការសម្លាប់សត្វបិសាចអណ្ដើកឡាវ៉ារួចរាល់គេក៏ទទួលបានត្បូងធម្មពលប្រលឹងថ្នាក់ទាបរបស់បិសាចអណ្ដើកឡាវ៉ាហើយគេក៏បានអាននៅផ្ទាំងព័ត៌មានដែលបានលេចឡើងនៅចំពោះមុខគេណែនាំអំពីត្បូងប្រលឹងរបស់សត្វបិសាចត្បូងធម្មពលប្រលឹងដែលបានមកពីការសម្លាប់សត្វបិសាចពណ៌ក្រហមតំណាងឲ្យកម្លាំងពណ៌បៃតងតំណាងឲ្យការការពារពណ៌ខៀវតំណាងឲ្យខាងវិញ្ញាណនិងពណ៌លឿងតំណាងឲ្យភាពរហ័សរហួននៅពេលដែលមនុស្សបានស្រូបវាយកទៅទុកនៅក្នុងខ្លួនគេអាចនឹងធ្វើការកើនឡើងនៅកម្រិតដែលអាចទទួលបានតាមរយៈត្បូងធម្មពលដោយត្បូងធម្មពលថ្នាក់ទាបវានឹងធ្វើឲ្យទទួលបាននៅការកើនឡើង 0.01% និងចំណាត់ថ្នាក់មធ្យមនឹងទទួលបាន 0.1% រីឯត្បូងប្រលឹងចំណាត់ថ្នាក់ខ្ពស់នឹងទទួលបាន 1% ពេលនោះសុនស៊ីនគេបានគិតគេធ្លាប់ឃើញព័ត៌មានមួយដែលបានបញ្ជាក់ថាត្បូងធម្មពលប្រលឹងរបស់សត្វបិសាចថ្នាក់មធ្យមអាចដាក់លក់នៅលើទីផ្សារនៅក្នុងតម្លៃ$1000ហើយផ្ទាំងស៊ីសឹមក៏បានបង្ហាញនៅពីមុខគេឲ្យបានឃើញថាគេបានសម្លាប់សត្វបិសាចអណ្ដើកឡាវ៉ាហើយគេក៏អាចធ្វើការកោះហៅសត្វបិសាចអណ្ដើកឡាវ៉ានោះបានផងដែរពេលដែលបានដឹងបែបនេះសុនស៊ីនពិតជាមានភាពសប្បាយរីករាយគេបានធ្វើការកោះហៅសត្វបិសាចអណ្ដើកឡាវ៉ាដែលគេបានធ្វើការសម្លាប់មុននេះហើយនៅពេលដែលគេបានកោះហៅវាចេញមកដល់គេពិតជាមានភាពសប្បាយរីករាយព្រោះអីគេមិនដែលធ្លាប់បានឃើញនៅការកោះហៅដ៏ពិសេសបែបនេះនោះទេដូច្នេះថ្ងៃនេះខ្ញុំក៏សូមបញ្ចប់សាច់រឿងនេះត្រឹមតែប៉ុណ្នេះខ្ញុំនឹងផុសភាគថ្មីៗជាបន្តសូមឲ្យអ្នកទាំងអស់គ្នាជួយចុច like subscribe និងដាក់រូបកណ្ដឹងឲ្យខ្ញុំម្នាក់មួយផងដើម្បីទទួលបានរឿងបន្តនៅពេលដែលខ្ញុំបានផុសសូមអរគុណ